Hi everyone, welcome to study English. Today we study about basic English class, spelling word sound of បាទជំរាបសួរកូនទាំងអស់គ្នាក៏ដូចជាអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះលោកគ្រូបង្រៀនកូនទាំងអស់គ្នានៅក្នុងថ្នាក់ភាសាអង់គ្លេសមូលដ្ឋានរៀនប្រកបពាក្យសំឡេងអបអក្សរ OP ចឹងអក្សរ OP មានដូចជាពាក្យថា top mop hop cop chop បាទមុនចូលដល់មេរៀនសូមកូនទាំងអស់គ្នាជួយចុចពាក្យ subscribe ដល់ channel របស់គ្រូម្នាក់មួយផងអូខេរៀនប្រកបពាក្យភាសាអង់គ្លេសសំឡេងអបអក្សរ OP ពាក្យទី1គឺពាក្យថា top T បូកឲ្យ OP ទៅជា top យើងប្រែថាប្រដាប់ក្មេងលេងស្មើពាក្យថយបើជានាមណាគេបើជានាមប្រដាប់ក្មេងលេងស្មើពាក្យថយជាងឃើញរូបនេះគឺជារូបប៊ូលគេរូបប៊ូលសម្រាប់បង្វិលណារង្វិលចាប់បង្វិលលេងហ្នឹងអូខេអក្សរ M បូកឲ្យ OP ទៅជា mop គេមើល off mop ប្រែថាអំបោសអូខេអក្សរ H បូកឲ្យ OP ទៅជា hack off hop គេ hack off hop គេ hop យើងប្រែថា load គេ load អញ្ចឹងពាក្យទី1 top ពាក្យទី2 mop ពាក្យទី3 hop គេ hop អូខេឥឡូវយើងស្ដាប់ការបណ្ណោះរបស់ជនជាតិដើមវិញម្ដង up up top top up top top m up mop mop m up mop mop up hop hop up hop hop Okay everyone បន្ទាប់ពីបានស្ដាប់ការ pronounce ការបញ្ចេញសំឡេងរបស់ជនជាតិដើមហើយឥឡូវយើងមកសិក្សាពាក្យបន្ថែម3ទៀតអញ្ចឹងក្រុមរំលឹកឡើងវិញសិនអញ្ចឹងអក្សរ OP ពាក្យទី1គឺ top ប្រែថាប្រដាប់ក្មេងលេងពាក្យទី2គឺ mop ប្រែថាអំបោសពាក្យទី3គឺ hop ប្រែថាលោតឥឡូវពាក្យទី4គឺ cop គេអក្សរ COP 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 គេ cop យើងប្រែថាភ្នាក់ងារប៉ូលីសណាគេភ្នាក់ងារប៉ូលីសពាក្យទី5 chop គេ chop chop នឹងប្រែថាពុះឬក៏ហាន់គេពុះឬក៏ហាន់ chop បើយើងពុះអស់យើងប្រែថា chop វូលហ្នឹងទៅពុះអស់ហ្នឹងទៅហាន់ក៏បានដែរគេហាន់ពាក្យទី6គឺ crop គេ crop គេ CROP crop ប្រែថាដំណាំគេដំណាំ crop អូខេអញ្ចឹងវីដេអូលោកគ្រូសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមគុណទាំងអស់គ្នារងចាំតាមដានទស្សនាវីដេអូខាងក្រោយទៀតបាទអរគុណ I want to say goodbye see you next time